Cambodian Idol រដូវកាលទី5វគ្គចាត់ Audition នាំមកជូនផ្ដាច់មុខដោយប្រាបៀក្រុតឬសិជ្ជៈបើកម្លាំងក្រុតឬសិជ្ជៈកីឡា V Active បៃខានារីម្នាក់នេះក៏សំសួនមួយបែបតែខ្លួនចឹងមិនដឹងជាជ្រៀងបាត់អ្វីឲ្យប្រកាសតម្រូវបានឆ្លងមកដល់ភពថ្មីរបស់យើងពិបាកខ្លាំងឯអូនពិបាកខ្លាំងដែរបងពិបាកហើយក៏សុបាយអត់ដឹងថានឹកស្មានថាចេះពេលម្ដងវគ្គហ្នឹងគាត់ថាមានសម្ពាធតែអត់សម្ពាធតែសុវ័យវិញហើយឃើញស្អាតស្អាតគ្រប់គ្នាហ្មងបងមូលហេតុដែលធ្វើឲ្យខ្ញុំដាក់ពាក្យប្រឡងចម្រៀងដោយសារខ្ញុំចង់ចាប់ដីសម័យតាំងពីទូចមកថាចង់ក្លាយជាអ្នកចម្រៀងអាចធ្វើបានប្រមាណ100%ដែរថ្ងៃនេះគាត់ថា 99.9% 99% ទៅឲ្យបងអ្នកអំពេញឲ្យនេះខ្ញុំបញ្ញាចិត្តថានឹងធ្វើឲ្យបានល្អនឹងយកជះ4ពីគណៈកម្មការតទៅបានដាក់ល្អស៊ូស៊ូយេដាក់ល្អជួយស្នេហ៍អូនជួយសួរបងជួយសួរសូមណែនាំខ្លួនក៏ដូចជាអាជីពបច្ចុប្បន្នឲ្យពួកបងបានស្គាល់ផងចាជួយសួរនេះខ្ញុំឈ្មោះលីមលីណាតមកពីខេត្តបន្ទាយមានជ័យបច្ចុប្បន្ននេះខ្ញុំជានេតការរបាំបងអូនេតការរបាំចាហាត់រៀនប្រហែលឆ្នាំតាំងពីអាយុ12ឆ្នាំបងចេះច្រើនរបាំទេចេះច្រើនដែរបងអូផ្នែកបុរាណឬក៏របាំប្រពៃណីរបាំបុរាណអូខេប្រពៃណីក៏ចេះដែរបងបាទអូនចេះរបាំហ្នឹងនៅហាត់រៀននៅសាលាឬមួយក៏នៅសាលាវិចិត្រសិល្បៈខេត្តសៀមរាបអូនៅសាលាវិចិត្រសិល្បៈខេត្តសៀមរាបតែម្ដងចាអូនរៀនតាំងពីអាយុ12ឆ្នាំមកចានៅផ្នែកអាជីពផ្នែករបាំបុរាណទេតែមូលហេតុអីបានជាទាញអារម្មណ៍អូនឲ្យស្រឡាញ់វិស័យចម្រៀងចង់ផ្លាស់ប្ដូរបងពេលខ្លះចង់ខ្លាយជាតារាចម្រៀងមួយរូបចិត្តចង់ខ្លាយជាតារាចម្រៀងនឹងទៅតែពេលថ្មីថ្មីនេះទេឬក៏ស្រឡាញ់តាំងពីទូចស្មារតីគ្នាបងស្មារតីថាតើបងយើងចាប់បានហើយតែនៅឱកាសខ្លាយជាតារាចម្រៀងពេញសិទ្ធិបងចាហើយធ្លាប់ប្រឡងចម្រៀងពីមុនមកទេធ្លាប់ដាក់ពាក្យប៉ុន្តែអត់ឲ្យជាប់អត់ឲ្យជាប់ទេហើយលើកនេះអ្នកណាជាអ្នកជំរុញទឹកចិត្តឬក៏ជាការសម្រេចចិត្តរបស់ខ្លួនយើងការសម្រេចចិត្តរបស់ខ្លួនឯងនិងអ្នកផ្ទះផ្ដល់កម្លាំងចិត្តបងជាស្ដាយថ្ងៃនេះបងមើលឃើញថាអូនហាក់ដូចជាអត់មានភ័យអីទេណោះអត់ភ័យអត់ភ័យអត់អីទេអូខេអញ្ចឹងដើម្បីកុំឲ្យអូនរងចាំយូរយើងអាចចាប់ផ្ដើមបាននៅបានបងអូខេចាប់ផ្ដើមក្រនជីស្នាយជាស្នេហ៍គេមិនអាចស្មងស្មឹងគេមកសុំបានឲ្យខ្ញុំយំសោស្រឹងនិនជូពីនាងដើមបីសុំចាយភ្លើលុំធ្លុំសុំខាន់
ងសួរខ្ញុំលែងចង់ឆ្លើយថ្ងៃក្រោយលែងចង់ខ្វល់ស្នេហ៍ស្នេហ៍បែងទៅងាយតែខ្ញុំឈឺចាំយូរអេបលិញយ៉ាងទូលខ្ញុំតាំងចិត្តអត់ហើយយល់ពីគេច្បាស់អរគុណឌីណាបើនិយាយពីការប្រើប្រាស់សមត្ថភាពគឺបងឃើញថាអូនធ្វើបានល្អបងគួរណាការដាក់មនោចេតនាគឺធ្វើបានគួរសមតែដោយឡែកបងពិនិត្យទៅលើមេឡូឌីក្របមេឡូឌីបើសិនជាឃ្លាទី1ទី2បងឃើញអូនច្រៀងមានការត្រូវមេឡូឌីបានច្រើនមែនទែនប៉ុន្តែបូរ៉ូហ្វ្រាំងក្របមេឡូឌីដូចនៅស្ទើស្ទើអត់ទាន់ចំអត់ទាន់ចំមេឡូឌីរបស់គេឲ្យប៉ក់ប៉ក់ឯងអញ្ចឹងការហាត់រៀនទៅលើបទចម្រៀងមួយមួយគឺពិតជាពិបាកមែនបងចង់អូនសម្រិតសម្រាំងនៅក្នុងការប្រើប្រាស់សំឡេងរបស់ខ្លួនឯងឲ្យកាន់តែល្អជាងនេះបន្តិចទៀតណាពីព្រោះបើយើងសម្រិតសម្រាំងតែដូចយើងដាក់ពណ៌ដាក់ពណ៌ត្រូវមើលទៅអត់កវេមកបាមហើយអត់ស្ទើអីមួយទេតែបើសិនជាយើងដាក់ទៅរៀងស្ទើមើលទៅផេលផាលណាអរគុណច្រើនអូនបាទឌីណាមានបុគ្គលិកលក្ខណៈស្អាតសមសួនជាតារាចម្រៀងនឹងរូបរាងរបស់យើងការរៀបចំខ្លួនក៏ដូចជាមើលទៅការនិយាយស្ដីអត់ខ្លាចទេសមជាអ្នកសិល្បៈអញ្ចឹងបងចង់ឲ្យការច្រៀងរបស់យើងលះនឹងជាជាក់ដោយការរៀបចំខ្លួនការនិយាយរបស់យើងអញ្ចឹងកុំសេះច្រៀងចង់ចង់មាត់ច្រើនពេកចង់ឲ្យតែយើងប្រើអារម្មណ៍ពីក្នុងមកនឹងឲ្យកម្លាំងរបស់យើងពីក្នុងបន្ថែមមកទៀតមកយើងបកកានកថាមពលឬក៏យកអ្វីដែលបងបងបានទៅប្រាប់ទៅសិក្សាបន្ថែមទៀតឌីណារត់តល្អថែមទៀតអរគុណអូនក្នុងបទចម្រៀងមួយបទកន្លែងខ្លះយើងធ្វើមេឡូឌីអត់ទាន់ត្រូវចំពេញ 100% អញ្ចឹងធ្វើឲ្យបទចម្រៀងនោះវាបើសិនជាស្ដាប់ទៅទៅជាបាត់មនោចេតនាវិញហើយវាធ្វើឲ្យមនោចេតនាយើងស្រាលហ្មងដោយសារតែយើងទៅដល់ជម្រៅនៃតង់ណោតក្របណោតមេឡូឌីរបស់គេអញ្ចឹងដល់ពេលយើងជ្រៀសជ្រៀសតិចទៅវាធ្វើឲ្យបទហ្នឹងវាចេញជាកលាយកំឡាយបទហ្នឹងណាអញ្ចឹងវាធ្វើឲ្យបងស្ដាប់ទៅបាត់មនោចេតនាផងហើយនឹងអារម្មណ៍ដែលអូនច្រៀងហ្នឹងគឺដូចគ្រាន់តែថាយើងច្រៀងឲ្យហើយអត់បានរៀបចំវាឲ្យស្អាតឲ្យល្អក្នុងការច្រៀងមិនសម្រួចឲ្យបទហ្នឹងទៅជាមេឡូឌីមួយដែលចំចំហើយច្រៀងឲ្យអ្នកស្ដាប់បានស្ដាប់ថាអូកន្លែងនេះព្រោះអញ្ចឹងបទនេះគឺព្រោះកន្លែងនេះខ្លាំងហើយព្រោះកន្លែងនេះល្មមឬក៏យ៉ាងណាយើងចាប់អត់ទាន់ចត់ចំចំណុចបេះដូងរបស់អ្នកស្ដាប់ព្រោះថាថ្ងៃនេះគឺអ្វីដែលអូនបង្ហាញចេញវាបានតាមលទ្ធភាពរបស់អូនដែលអូនធ្វើបានប៉ុណ្ណឹងហើយបទពិសោធន៍យើងនៅមានច្រើនទៀតបងប្រាប់នេះគឺសិតទៅជាយោបល់ល្អបំផុតហើយជាហេតុផលដែលបងបាននិយាយនឹងគឺវាតបស្នងទៅនឹងអ្វីដែលលីណាបង្ហាញចេញគឺឲ្យឃើញបែបហ្នឹងតែម្ដងចាអរគុណអូនមានរូបសម្បត្តិស្រស់ស្អាតចាអ្នករបាំជាទូទៅគឺរបៀបដូចអូនអញ្ចឹងជាកាប់បើបានវឹកហាត់នៅសាលាតាំងពីក្មេងមកគឺសភាពរៀបសារុំទុំហើយសមជាសភាពនារីតែម្ដងព្រោះអូនស្រឡាញ់វិស័យចម្រៀងដែរណាចាពួកបងកាលពីក្មេងក៏បងមានអារម្មណ៍
អៀនខ្មាស់ច្រើនហើយក៏មានអារម្មណ៍ថាដូចជាមិនសូវលះនៅក្នុងការបញ្ចេញនូវសមត្ថភាពផ្នែកចម្រៀងនឹងដែរពីផ្នែកហ្នឹងគឺរៀងដាច់ពីគ្នាបន្តិចអញ្ចឹងបងយល់ពីអារម្មណ៍របស់អូនបើសិនជាអូនស្រឡាញ់ផ្នែកចម្រៀងហើយមកដល់បច្ចុប្បន្នចង់ចាប់អាជីពចម្រៀងបងចង់ឲ្យអូនប្រឹងប្រែងបើនេះថាប្រឹងប្រែងផ្លាស់ប្ដូរខ្លួនឯងបន្តិចបន្តួចមិនមែនកែប្រែគ្រាន់តែយើងផ្លាស់ប្ដូរបើនេះថាយើងថែមអាធម្មពលនៅក្នុងខ្លួនហ្នឹងឲ្យមើលទៅរៀងស្វាហាប់ជាងមុនបន្តិចកុំឲ្យប្រះចាក់កុលស្ត្រីនៅយើងនៅរក្សារបៀបរៀបរយអត្តចរិតរបស់យើងដដែលទេប៉ុន្តែការប្រើប្រាស់បច្ចេកទេសច្រៀងក៏ដូចជាការហើបមាត់ក្នុងការច្រៀងហ្នឹងពេលខ្លះទៅបើយើងប្រៀបធៀបជាមួយយើងអ្នករបាំគេឲ្យតែស្នាមញញឹមមិនឲ្យចេញថ្មិញទៀតចាបងវឹកហាត់ហ្មងចាការវឹកហាត់បែបហ្នឹងធ្វើឲ្យទំលៀមទម្លាប់នៃការប្រើប្រាស់របស់កូនស្រីដែលហាត់របាំបុរាណណាគឺទៅជារក្សាចរិតនិងអរិយាប័ត្របែបហ្នឹងមករហូតចាអញ្ចឹងអូនអត់មានបានសម្រាប់បងបងគិតថាអត់មានកំហុសទេព្រោះជាធម្មជាតិហើយជាទម្លាប់ក្នុងការរស់នៅប្រចាំថ្ងៃប៉ុន្តែគាត់ឲ្យបងនិយាយអញ្ចឹងបើសិនជាអូនស្រឡាញ់សិល្បៈចម្រៀងបច្ចេកទេសបងបងបានលើកឡើងហើយហើយបងបានស្វែងយល់ពីជំរឿនចិត្តរបស់អូនដូចគ្នាបងដឹងថាអូនមានសម្លេងប៉ុន្តែបច្ចេកទេសយើងនៅខ្វះក្នុងការប្រើប្រាស់ហ្នឹងឲ្យវារៀងលះតែប៉ុណ្្នឹងឯងអញ្ចឹងលះហ្នឹងតើតើអូនហ៊ានលុះចិត្តខ្លួនឯងថាខ្ញុំតាំងចិត្តថាខ្ញុំនឹងផ្លាស់ប្ដូរខ្លួនឯងកន្លែងហ្នឹងមិនតិចបើសិនជាខ្ញុំស្រឡាញ់ចម្រៀងអូខេថែមធម្មពលថែមទឹកដមសម្លេងនឹងសង្កត់ឲ្យក្នុងនឹងឲ្យមានអត្តន័យចម្រៀងឲ្យវារៀងដិតដល់ជាងនឹងដូចបងក៏ថាយើងគូកំនូបើសិនជាយើងគ្រាន់តែគូវាស្អាតប៉ុន្តែបើសិនយើងអត់ផាត់ពណ៌វាឲ្យត្រូវទេការមើលរបស់គេគេឃើញថាយើងគូស្អាតហើយប៉ុន្តែវាអត់មានចាវាអត់មានរូបភាពតាក់ទាញចាអត់ពណ៌ណាចាវាគ្រាន់តែជាកំនូធម្មតាបែបស្អាតប៉ុន្តែយើងត្រូវតែថែមពណ៌ថែម color ទៅដើម្បីឲ្យគេមើលទៅរឹតតែតាក់ទាញអូខេចាឌីណាចាបងសម្រាប់បងថ្ងៃនេះអូនធ្វើអត់ទាន់បានល្អទេ No សម្រាប់បងYes. សម្រាប់បងសម្រាប់បង Yes. No. អរគុណអូនអរគុណអូនអរគុណសម្រាប់ការជួយរួមខំបន្ថែមទៀតណាយកអ្វីដែលបងបានប្រាប់ទៅយកទៅអភិវឌ្ឍខ្លួនឯងដើម្បីបានល្អជាងនេះអរគុណអូនសម្ដែងល្អជួបអ្នកក្រោយចាសសម្រាប់ថ្ងៃនេះនេះខ្ញុំអត់សោកស្ដាយឬក៏អាអន់ស្រពន់ចិត្តអីទេព្រោះថាសមត្ថភាពនេះខ្ញុំអានប៉ុណ្ណឹងហើយម្យ៉ាងដោយសារតែបញ្ហាសុខភាពដែរថ្ងៃនេះបាទចូលរួមសោកស្ដាយណាឌីណាអូខេប្រឹងប្រែងបន្តទៀតអត់អីទេយើងបាន Yes 2ដែរតស៊ូឱកាសក្រោយយើងជួបគ្នាណាបាទអរគុណច្រើនណាអរគុណបាទ Cambodian Idol រត់នៅការទី5វគ្គចាត់ Audition នាំមកជូនផ្ដាច់មុខដោយប្រាបៀក្រុតឬសេចក្ដីបើកម្លាំងក្រុតឬសេចក្ដីកៃឡា V Active